ចាសោធោះទីណាលោកគ្រូជួយឲ្យមើលជាងថតឲ្យគេប្រឹងប្រឹងយើងរៀនយើងប្រឹងអានេះសិនទៅចាំចាប់មកចាំតនោះទៀតប្រយ័ត្នវែងទាំងពីរណាពេលយើងពង្រៀនអានេះអញ្ចឹងដល់ពេលយើងទៅមើលអានោះអានេះយើងឡងបាទអត់ចេះតោះហើយយើងអត់ចេះទាំងពីរអានេះក៏អត់ចេះអានោះក៏អត់ចេះអញ្ចឹងយើងខាតហើយយើងដល់ត្រូវប្រាំក្រុមដាក់អាយុសង្ខាគេនោះធោះអេប្រឹងប្រឹងអីក៏ចេះរៀនវាមិនអត់ប្រយោជន៍ពូនៅលេងទៅលោកគ្រូអស់សម្រាប់ទីចាំបាទតាមមកអត់ទេយើងឃើញរៀនយើងនៅហើយណាលោកគ្រូនេះលំហាត់យើងដែលនៅសាលសេងអត់ទាន់ឃើញផ្ញើលំហាត់ឲ្យគ្រូសេងអត់ចេះបានធ្វើវត្តមិនចាំបានធ្វើមិនទៅវល់អត់វល់ហ្នឹងមិនបានអត់ធ្វើមិនទាន់ចេះច្បាស់ទេគ្រូអត់ចេះច្បាស់ឥឡូវធ្វើទុកពេលឲ្យសេង10នាទីធ្វើលំហាត់ F1 ឲ្យគ្រូកំរាត់ណាលោកគ្រូអា3ហ្នឹងចាញ់ពីរឹសកើតលោកចាញ់ពីរឹសកើតធ្វើតគេកើតឲ្យគ្រូមានកន្លែងចាញ់រួចនិងកន្លែងចាញ់មិនរួចមកមកអ្នកដែលអត់ទាន់បានធ្វើរជិតឃើញបានតែ1ទេអេសេង5 10នាទីធ្វើ F នេះ1ខុសក៏ដោយត្រូវក៏ដោយចូលលោកគ្រូញ៉ឹងធ្វើមួយទៀតមកធ្វើបាន2មកចូល2អត់ចេះហាមួយនោះវាដៃទីសិនស្អិតដៃ2ម៉ោងគឺយើងប្រឹងធ្វើមួយផ្នែកមកចាគាត់ជីដូចជាវាមិនចេះទេធ្វើអត់អាយលោកគ្រូអាយលោកគ្រូខ្ញុំធ្វើអត់អាយលោកគ្រូអាយលោកគ្រូទុកឲ្យបងសេង G មីកា A ខ្ញុំ S អូយអូនធ្វើ F ដែរហ្នឹងហីខ្ញុំធ្វើ I តើអឺយកវាតែមានខំខុសរាល់តែឈិតតែម៉ែរឹសបាក់ទៀតគាត់គ្រាន់តែដាក់ការ៉េទៅវាបាត់ឬបាត់ហ្នឹងហេខ្ញុំខកវាអញ្ចឹងខ្ញុំថាអញ្ចឹងគេមកទៅណាThank you.
ចៃគ្នាយើងឈប់លោកគ្រូសេងជឿខ្ញុំធ្វើអសអត់ថាលោកគ្រូលោកគ្រូក្រាន់ជាងមុនហើយលោកគ្រូក្រាន់ក្រាន់វាអត់ទៅតថែមទៀតអេមកដល់ពីអាពេកគឺក៏នៅក្លៀងដែរលោកគ្រូអឺរលឹមអូនរលឹមហើយនិយាយរឿងភ្លៀងបាយអារម្មណ៍ធ្វើលំហាត់អត់ចេញមិនដឹងធ្វើអេចិត្តចាញ់ធ្វើអេចិត្តចាញ់ទៀតហើយលោកគ្រូគ្រូអត់អីទេតែគ្នាយើងຢាត់បែកអារម្មណ៍ធ្វើអត់ចេញធ្វើលេខផែស្រួលជាងដកអាយរ៉េអាយមានអិចដកមិននៃទីធើមិនហើយអស់ហើយលោកគ្រូអេអាយអូខេល្អថតញ៉ាំមកគ្រូតិចមកហើយកាសេកាថតទៀតយ៉ាប់ហើយដឹងមិនទេលោកគ្រូអើយឲ្យតែយើងប្រឹងធ្វើវានឹងចេញហើយប៉ុន្តែវាមិនដឹងខុសត្រូវអញ្ចឹងណាតែរូបមុនយើងមានណាអញ្ចឹងយើងអាចអញ្ចឹងខុសក៏យើងអស់ចិត្តដែរកុំខ្វល់រឿងខុសខ្លាំងខ្លាចខ្លាចទៅហ៎ខុសត្រូវអាចរូបខុសត្រូវខ្ញុំកូនឆាវឆាវហ្មងមកវិញអ
ដៃគេតែគេព្រមព្រៀងតែលឺមកវិញណាតែព្រមព្រៀងនិយាយព្រមព្រៀងផងលោកគ្រូចាំប្រាប់ផងទៅផងអានេះចប់លោកគ្រូវាផងផងចែកទេចែកទេត្រង់នេះយើងស្គាល់នៅក្មេងៗចាំមើលតែអាចបានក៏មិនលេចមើលអញធ្វើខុសទេអូមើលតាមបាទមកអញស្គាល់ក្រុមទៅហើយបងអូខេអាយទៅទៅអាប់អញអូញ៉ាំថាធ្វើអញ្ចឹងណាអាលូតាអញក៏ដល់អូតាអញមិនថាអាចធ្វើទៅណាគាត់ដល់អូតាតែគាត់មិនថាធ្វើអញ្ចឹងណាគ្រូឃើញចម្លើយឃើញចម្លើយមួយណាស្អីអត់ទៀតគ្រូធ្វើអែមអែមអូខេឃើញហើយអែមហើយបាទឃើញហើយកាលណាដែលយើងអង្គុយធ្វើចេញអូនអត់គ្រូពេលលើគ្នាយើងថាធ្វើអត់ចេញគ្រូធ្លាក់ថ្លើមហ្មងណាគុំធ្លាក់លោកគ្រូតែដល់ត្រូវតែពីបំមូលហេតុយើងអត់ចេះវាផ្សេងដល់ពេលមូលហេតុដែលយើងអត់ធ្វើឬផ្សេងអញ្ចឹងជាធ្វើចេញមកដល់តែចេញទៅមិនបញ្ញាមកឡើងឡើងចេញមុនគេអេស្តប់ទៅត្រង់អឺរាជិនស្ងាត់ស្ងាត់តិចមើលអូនលោកគ្រូស្ដាប់ផ្សេងអត់អើត្រង់បាទមែននេះយើងនិយាយថាពុំស្រែកអីគេគ្រូស្ដាប់ផ្សេងអត់ឮផ្សេងនិយាយថាម៉េចមិនមកស្មើ 9x រេដក 9x ដក 9 ប៉ណ្ណឹងហ៎បាទអូខេយើងអង្គុយធ្វើវាគង់មិនចេញទេប៉ណ្ណេះវាដឹងខុសដឹងត្រូវណាហ្នឹងតាមតាណាទៅប៉ណ្ណេះមានគ្រូឃើញមានចម្លើយស្រីកាមួយទៀតស្រីកាឃើញចម្លើយមកស្រីកាប្រាប់ទៅអើយខ្ញុំដាក់ឮដែរអើយស្រីកាមកឯងលោកគ្រូគាត់ឲ្យស្ងាត់ឲ្យតែជិតស្ងាត់សោះស្ងាត់ទាំងពីរលោកគ្រូខ្ញុំឃើញ81 x ការ៉េបូកឬ9 x ចឹង9មិនចេញបាន3មកហេចេញបាន3ហើយ x លោកគ្រូទៀតបូក960089ឯទៀតអាយអាយតិចណាលោកគ្រូអើយមកមកមកទៅអាយលោកមកគេមកទៅសងបាទអូក៏ក៏ដែរណាណាអត់ហើយចរាចិត្តអែមានចម្លើយគេទេអែបាលោកគ្រូគាត់ឃើញខ្ញុំឲ្យគ្រូមួយហ៎បាទឈប់ខ្ញុំឲ្យគេហ្នឹងអែឬក៏អីអែលោកគ្រូអែមកសុំចម្លើយអែឃើញ8ខ្ញុំឃើញ81x ការ៉េបូកឲ្យ9x
បូកឲ្យ9689ដូចគេមិនខុសតែរឹសមួយហ្នឹងហើយលោកគ្រូខុសគ្នាតែរឹសអូខេឥឡូវចម្លើយអ្នកទាំង3លោកគ្រូដាក់នៅផ្ទឹមគ្នានៅក្រោមនេះចាំមើលអ្នកណាដែលគៀងត្រូវមកឥឡូវជួយគ្រូគ្រូនាំធ្វើគេឲ្យពលិតកសោមដល់អញ្ចឹងយើងពលិតដាក់ក្នុងនេះមុនមកអានេះចូលរៀងអីគ្នាយើងចូលរៀងអីអាដកបេអូការ៉េបាទអាដកបេអូការ៉េអាដកបេអូការ៉េយើងមានរូបមន្តទេមានមានបាទអាដកបេអូការ៉េមានរូបមន្តស្មើអីម៉ាអីរូបមន្តវាសូររូបមន្តចាំសូររូបមន្តចាអីគេលោកគ្រូមកទៀតមកបេអូកណេអាបូបេអូកណេណូអាដកអាដកអាដកបេអូកណេស្មើអាកណេបូក2អាបេដកបេកណេអញបច្ច្រាស់គ្នាហើយស្មើអាកណេបូក2អាបេដកបេកណេដូចមែនអញ្ចឹងឯងសេងសេងលើចេះដល់អញបាត់សេងបាត់គ្នាយើងសេងនៅអត់អត់ដល់មកមើលចឹងហ្ឡូសេងខ្ញុំនៅតាមប្រូមិនខ្ញុំបាក់លោកគ្រូទៅបិទកាវិញវល់ទៅបែកអារម្មណ៍ទៅបិទបាក់ឯណានោះទេមើលអាដកបេអូការ៉េស្មើអីអាដកបេអូការ៉េស្មើអីអូនអើលោកគ្រូខ្ញុំឃើញហើយអាដកបេអូការ៉េស្មើអាការ៉េដក2អាបេបូកបេការ៉េហ្នឹងទៅចាំរូបមន្តហ្នឹងបើយើងអត់ចាំទេត្រូវទៅស្រាយឡើងវិញហើយតើមើលផៅសិនអញមើលផៅសិនសេចក្ដីចាំអីចាំមើលផៅទៀតដល់លោកគ្រូការមើលដែរណាសេចក្ដីចាំឯណោះអាហ្នឹងខ្ញុំចាំតែខ្ញុំតមិនឆ្លើយផងខ្ញុំទៅតែមកយ៉ាអេសូតឲ្យចាំទាំងអស់គ្នាតោះនេះបាទអើចុះ A + B + O ក្រេស្មើអី A + B + O ក្រេស្មើ A ក្រេ + 2 AB + B ក្រេហ្នឹងហើយ + B ក្រេអញ្ចឹងអា2ហ្នឹងត្រូវចាំយើងទៅរៀនអា2ណាចិត្តមួយខែណាយើងរៀន2ហ្នឹងណាចិត្តមួយខែអញមកទៅបងជួមមកឥឡូវលំហាត់យើងវាចូលរៀង A + B + O ក្រេនេះគ្រូទៅតាមរូបមុននេះអញ្ចឹងយើងមើល A វាគឺម៉ានគ្នាយើង A A វា 3x បាទគឺឬ 3x ហើយយក A នេះទៅលើកជាការ៉េត2 AB អញ្ចឹងឬ 3x ហ្នឹងមកវិញទៀតហើយឬ 3x ហ្នឹងមកវិញទៀតហើយនេះអាចុះ B វាគុណនឹង B វាមិនបាន B 9 B មិន B 9 B 9 បូក B ក្រេមកបូកមិនក្រេអញ្ចឹង B ក្រេបូក9ក្រេឬហើយអា3នៅកតុយក្រោយអញ្ចឹងយើងកុំតាន់អាធ្វើអីវាទុកវានឹងសិនណាតែបាទធម្មតាតែមក
តទៅទៀតយើងចាប់ផ្ដើមបំផាយអាវងកញ្ចក់ក្នុងហ្នឹងយើងមើលឬ 3x លើកជាការ៉េវាមិនសល់តែ3ចឹងហ៎សល់តែ3ហ៎ព្រោះវាដាច់រឹសហ៎ណាលើកជាការ៉េណាតែ x បានការ៉េដក 2ab 29ដក18អារឹស3នេះអត់អាចគុណចូលគេបានទេព្រោះវាមានរឹសគេអត់រឹសទេលោកគ្រូអាខ្ញុំឃើញចម្លើយថ្មីហើយតន់អែលតាទុកសានទុកសានអាខ្ញុំលោកអាចាំវិញចិត្តបាយអារម្មណ៍មកនេះមួយជាប់សិនមកចិត្តបាយអារម្មណ៍វង្វេងទៀតណាបូក9ការ៉េប្រហែល9ការ៉េ9ការ៉េ81ហើយបានយើងដក3កតុយហ្នឹងហើយហើយអាទាំងអស់ហ្នឹងវានៅក្នុងអីទៀតគ្នាបណ្ដាលឲ្យវាឈប់គ្នាបាយវាមកអីមកចោលវិធ្លៈឋានន្តរស័កមសាអាយលោកគ្រូបង្រួមវាយើងមើលមើល81អាចដក3បានហ្នឹងគ្រូអាចទៅសេគ្រូសេទៅមុខចុះមកខាត special គ្រូសេត្រឹម 3x ការ៉េដក81ឬ 3x 81ដក3ចេញសល់ប៉ុន្មានគ្នាយើង81 ដក3នៅសល់7 8អូខេ78ត្រឹមត្រូវមកឥឡូវយើងវាចូលរៀងអីទៀតដែរយើងមើលមើលចូលរៀងអីចូលរៀងហោចូលរៀងហោវាចូលរៀងអីមើលមើលអូចូលមិត្តការីអាមិត្តដល់វាចូលសំរងអាដក B បូក C បាទដក B បូក C លោកគ្រូលើកជាការ៉េហ្នឹងហើយ A ដក B បូក C O ការ៉េនៅចាំអារូបមន្តហ្នឹង A ដក B បូក C O ការ៉េវាស្មើចាំលោកគ្រូមកអ្នកណាស្មើ A ការ៉េបូក B ការ៉េបូក C ការ៉េដក 2AB ដក 2BC បូក B ការ៉េបូក2អាសេបីរងបាទអត់ច្បាស់លោកគ្រូអូខេគឺសេងច្បាស់ហេចឹងមែនអត់លោកគ្រូម្ដងទៀតមិញហ្នឹងអាមីប្រឡាប់បើខុសមើលសោះកើចុះប្រើល្បិចលេខគ្រូឲ្យចំណាំទៅជាងមើលមិនដឹងត្រូវលឿនម៉ៅអាការ៉េបូក B ការ៉េបូក C ការ៉េដក 2AB ដក 2BC បូក 2AC ហ្នឹងហើយបើត្រូវនៅសេត្រូវនៅបាទច្បាស់តែលឿនតបើសភុគ្រូអូខេយើងមានយើងមានកន្លែងចំណាំតាមែនអត់យើងមើលមិនដឹងនេះយើងដឹងអា ABC ការ៉េនេះអាហ្នឹងដឹងតែវាអូតូមករហូតតែប៉ុន្តែសញ្ញាដកឬបូកនេះអានេះវាដឹងតែ 2AB 2BC 2AC វារត់តាមដាប់តែខុសគ្នាតែសញ្ញាដកពីក្រោយចាប់អត់បើភ្នែកខុសគ្នាតែសញ្ញាដកដកបូកបូកនេះទេអញ្ចឹងយើងមើលមិនបាទនេះ A អានេះ B អានេះ C អញ្ចឹងយើងមើលអានេះបូកហ៎សញ្ញា A នេះបូកហ៎អញ្ចឹងបូកគុណដកចេញអី AB ចេញដកអញ្ចឹង AB ចេញដកឯងហ៎
អា B ចេញដកអឺមកទៀត BC BC អានេះដកដកគុណបូកចេញអីនេះដកគុណបូកចេញដកទៀតអញ្ចឹង BC ដកទៀតណាតែវា AC AC ដកគុណបូកអាបូកគុណបូកចេញអីបូកហ្នឹងហើយហ្នឹងយល់បិចចំណាំតែវាមិនមែនជាទូទៅទាំងអស់ណាបានតែរឿងរបស់យើងហ្នឹងឯណារឿង AC ហ្នឹងគ្រូអត្តនីទេអានឹងល្បិចយើងចំណាំរូបមន្តហ្នឹងកុំឲ្យហត់ទៅគុណសាឡើងវិញហត់ណាគុណសាឡើងវិញមកសន្ទូដែរណាមែនតែបានវិញណាការទិញកង់ធ្វើហ្នឹងហើយតែតោះឥឡូវយើងចាំរូបមន្តណាគ្រូជួសចូលណាអាក្រេអញ្ចឹងវា 3x ក្រេហើយ 3x ក្រេឡើង 9x កាត់លោកគ្រូថាអញ្ចឹងគេគាត់ធ្វើសេមួយមួយឲ្យសិនបានទេអញ្ចឹង b ក្រេគឺ81ឬ3 x ហើយលើកជាអីទៀតអកជាក្រេទៀតបូកសេក្រេគឺមិន76សេក្រេ081 2AB A ប្រមាណ 3x ក្រេអានា B វា B នេះគឺមិន81ឬ 3x ដល់អីទៀត 2BC អានា B 81ឬ 3xC គឺ78បូក 2AC 2A មែន A 3x ក្រេ C គឺ78បាននេះគឺយើងប៉ុណ្ណឹងតន់អត់តន់ត្រូវណូក្រូមកចាប់ដើមគុណវាឲ្យទូចទូចមក 3x លើកជាក្រេវាចេញមែន 9x កាត់បូក81ឬ3លើកជាក្រេឃើញមែននេះយើងអានេះតើគុណកាសូឲ្យបើគុណដៃយូរបន្តិចបាទពួកយើងអ្នកខ្លះគិតដៃអ្នកខ្លះគិតកាសូហ្នឹងអូយ81លើកជាក្រេបាទ81លើកជាក្រេស្មានមែនតើប្រកបអូតើប្រកបចាំបន្តិច600,6561 លោកគ្រូចា៎នៅរឿង3មួយទៀតណានៅរឿង3មួយទៀតណាគុណរឿង3ទៀតពេលរឿង3ឥឡូវយើងយកតែ81លើកជាក្រេសិនក៏បានដែរណាយលោកគ្រូឃើញ6561បាទ6561ហើយឬ3ហ្នឹងពេលលើកជាក្រេវាមិនសល់3អញ្ចឹងវាត្រូវគុណ3ទៀតអញ្ចឹងហ៎បាទចាគុណ3មើលឃើញមែនណា5000ជាងហ្នឹង19683បាទ19683អញ្ចឹងគ្រូទៅសេអាលទ្ធផលហ្នឹងយកមក19683ណាអីលើកជាក្រេបាទអស្ចារ្យមែនអត់ទេបូក78លើកជាក្រេស្មើមិននេះយើង78លើកជាក្រេបានមែនបាន6084អូ6084ត្រឹម6084ណាចាអូខេដកមក2 3ដង6 6 81ដងមែន6 ក៏8 4 486 486
មើលតាន់នេះគ្នាយើងថាគុំតែគុណកន្លែងណាប្រយ័ត្នអត់ដឹងគុណកន្លែងណាបាទលោកគ្រូដាក់ឈ្មោះអញ្ចឹងហ៎មើលតាន់នេះលោកគ្រូខ្ញុំដាក់លោកគ្រូគុណ2ចូលក្នុង 3h ហើយគុណនឹង81នោះហ្នឹងហើយណា2គុណ3គុណ81ឬ x នេះឬ3នេះយ៉ាដឹងគូគុណឡាញាចេះចេញលេចេះគុណតាមគូគុណតាមគាត់ដឹងតែគូគុណឡាញាផងគូហៅផងក៏អត់ដឹងហើយយ៉ាណាអូមកដល់គុណនេះទៀតមក281ហើយគុណ78ទៀត2គុណ81គុណ78ទៀត2គុណ81គុណ78ទៀតឃើញមក2808ពីគុណនឹង81ហើយគុណនឹង78ឃើញហ្មងមិញ2808លោកគ្រូគុណអស់នៅគុណនឹង78នៅគុណអស់ហើយលោកគ្រូឃើញកណ្ណឃើញតិចមែនដឹងដែរគុណដល់ទៀតមើល2808គុណ78គុណ81 78ខ្ញុំគុណ18 2គុណ1គុណហ្មងមិនគុណ2081គុណ78 12636បាទ12636នៅជាប់រឿង3អត់មានអីគុណទេអញ្ចឹងហ៎ចាអូខេតោះគុណណាខាងមុខទៀតបាទអាចុងក្រោយគេចុងក្រោយគេនេះស្មើ468លោកគ្រូកន្លែងហ្នឹងឃើញ468លោកគ្រូបាទ468អាហ្នឹងដូចយើងគុណកន្លែងណាហើយមួយមិញហ៎បាទអញ្ចឹងបូក468កន្លែងហ្នឹងយក2គុណ3ហើយគុណនឹង78អត់ច្រឡំ78អត់ត្រូវ78ហើយអិចរ៉េលោកគ្រូអិចរ៉េ yes អានៅអាយយើងខំតែទាំងអង្គមានក្រណាមួយទេណាបងរួមវាមកបងរួមវាទូចទូចអាណាអាចស៊ីសងគេបានស៊ីសងគេមកពណ៌មក19មើ19683អីការ៉េនឹងបូក468អីការ៉េហ្នឹងហើយចាអាមួយនេះណាចុងក្រោយស៊ីសងគ្នាបានចឹងយើងគូកូពីនឹងយកដាក់មកយ៉ាមកអាពីរហ្នឹងបូកចូលគ្នាបានប្រមាណអីក្រេ19683វាយកទៅបូកនឹង468ចម្លើយឃើញមែន2000 151អូខេត្រូវចឹងគ្រូលុបអានេះចោលអស់មកអស់មកដុំណាធូរតិចហ៎យើងមើលអាពីរនេះដូចជាអាចបញ្ចូលគ្នាបានទៀតហ៎វាមានរឹស 3x ដូចគ្នាចឹងយើងបូកដកតាមឯកគុណវាទៅដក486ហើយយកទៅដកថែមនឹង1200អ12636ទៀតឃើញម
លោកគ្រូហៅម្ដងទៀតលោកគ្រូហៅម្ដងទៀតលោកគ្រូកន្លែងលោកគ្រូ highlight ខៀវពណ៌ខៀវចាឃើញតែលោកគ្រូហៅតិចមកខ្ញុំនេះពងកូនកាសយោដក48អាហ្នឹងជិះចុចបូកដែរមកចុច486បូកមក486បូកនឹង12636អត់ទេ636តែប៉ុណ្្នឹងតែលោកគ្រូឃើញប្រហែលជា13 122អាហ្នឹងហ្នឹងហើយលោកគ្រូ13 122អូខេឬ3x គូយកអាលេងនេះទៅដាក់ក្រោយគេព្រោះវាអត់មានអធិចាប់ហើយលំហាត់យើងប៉ុណ្ណឹងខុសទាំងអស់នេះសូមលោកមហាប់អាសាទរឥឡូវយើងសុកចិត្តខុសឬក៏សុកចិត្តអត់ធ្វើអត់ចេះធ្វើនេះខុសយកខុសលោកគ្រូសុកចិត្តខុសចុះយើងបានលោកគ្រូមកលោកគ្រូមានមើលចម្លើយពួកយើងមើលចម្លើយខ្ញុំមកលោកគ្រូមានកន្លែងណាត្រូវមួយហើយគឺត្រូវតែលោកគ្រូគាត់អង់បាទមើលមានចម្លើយត្រូវតែអត់មានត្រូវលេខ9របស់ណាគេត្រូវលេខ9មួយខ្ញុំសេងតែខុសការ៉េលោកគ្រូបាទខុសការ៉េអើការ៉េការ៉េខ្ញុំលើកជាការ៉េហើយជាល្អណាស់លោកគ្រូវិញដាក់ឈីតខ្ញុំអែតាឈីតអេនិយាយគិតលេខតាកាសូរហូតចាំដល់ពេលប្រឡងគ្រូគេឲ្យប្រើកាសូអ៊ីគុនដៃទៅលោកគ្រូខ្ញុំលួចលោកគ្រូលួចតបងប្រយ័ត្នគេចាប់បានគេឲ្យយើងធ្លាក់ស្វ័យប្រវត្តិណាអាឈីមានសោអេសនេះយើងអ្នកដែលចម្លាយអត់ទាន់ត្រឹមត្រូវអាចចម្លងទុកបានអូមហាសែនវែងណាលោកគ្រូអញ្ញាមកកតទេគ្រូព្យាយាមពយល់មួយមួយឯណាយើងយឺតយឺតមែនតើណាប្រយ័ត្នអត់ដងអូនអោពីតោះបោះតែពីតោះប្រយ័ត្នអត់ត្រូវទៀតទៅទៅអត់មានឆ្ងល់ទេតែដាក់ឲ្យធ្វើអត់ដែលឃើញធ្វើអូក្រូចាំបិទនេះច្រើនជាងរដងយកទឹកជាក់ដល់មកអត់ទឹកដាក់ដកទឹកជាក់មកទៅទឹកតាមផឹកគេហៅញ៉ាំផឹកដែរអត់សុតតាណងហើយខ្ញុំឃ្លានទឹកដែរយកទឹកមិនខន់ខ្វាយពួកយើងញ៉ាំទឹកសុតចាញ់ញ៉ាំទឹកតែក៏មានទឹកញ៉ាំទឹកតែទេដៅញ៉ាំល្អអត់ទេខ្ញុំផឹកទេលោកគ្រូអាទឹកតែហ្នឹងខ្ញុំលឺខ្ញុំលឺពួកថ្នាក់ខ្ញុំថាធ្វើកោអីគ្រូហៅទៅផឹកទឹកតែគេប្រាភាសាគេប្រាភាសាល្អស្ដាប់មកគេដែរណែសើហៅទៅផឹកទឹកតែផឹកទឹកតែនៅទីចាត់ការខ្ញុំធ្វើកោឲ្យទៅផឹកទឹកតែនៅទីចាត់ការល្អដែរតើទៅនឹងទឹកតែដបងលោកគ្រូតែវាយណាស់ណៃ
តែហើយកៅវែងទៀតកៅវែងអូខេមកកាប់ញោមញោមបាទថាហើយចេះថាក៏ថាឲ្យសិនខ្ញុំធ្លាប់ដែរតាគេមិនធ្វើអីយើងទេគេគ្រាន់តែសួរយើងហេតុអីបានអញ្ចឹងពេលខ្លះគេហៅយើងដើម្បីជួយយើងគ្រូគ្រូបាទព្រួនព្រួនតែតាត់បាល់បែកតាត់បន្តិចតិចព្រោះហៅទៅរាល់ណាតាមធម្មតាបាល់បែកហ្នឹងខ្ញុំចាប់យកដែរកង់អីគេបែកអីគេបាល់គ្រូបាល់បែកយេម៉េចគុនតាត់លេងតិចតិចព្រោះហៅទៅជីវិតកាលរាល់ទៅទៅអង្គរៀនគាត់ហៅទៅទៅទៅហើយប្រាប់គាត់តាមនឹងទៅពូតុងបានអ្នកមកពាត់បានអ្នកមកពាត់គ្រូណាវ៉ៃគ្រូមេក្រាបាទគាត់វ៉ៃមិនមែនពីត្រូវគាត់វ៉ៃមិនឈឺហ្មងភ័យអីអូឈឺទៅលោកគ្រូគ្រូមករាកាយណាលោកគ្រូពួកពួកថ្នាក់ទី7 D ប្រកបលង្ការះណាណៃវាយមកថ្នាក់បាក់ខ្ទេចតែមិនបន្ទាត់មកថ្នាក់ខ្ញុំវាយថ្នាក់4អ្នកតែបាក់បន្ទាត់ខ្ទេចអាបន្ទាត់ដាក់បន្ទាត់ការះណាណៃដល់ពេលអស់បន្ទាត់ក្រាណាលោកគ្រូសាខូចពេកយ៉ាងម៉េចអត់គាត់ថាយើងអត់ជឿយើងអត់ចូលថ្នាក់អីខ្ញុំម៉ោងប៉ះម៉ោងលីមរៀនអីអត់ចូលថ្នាក់គាត់ឲ្យចូលថ្នាក់វិញតែគាត់អត់វាយតែយើងខូចដែរវាវាយខ្លះទៅតែមែនទីគាត់ទាត់ឡើងការះណានៃវាយពួកថ្នាក់ខ្ញុំតែ4អ្នកបាក់អស់លីងមកកាត់ហើយនៅនៅលោកគ្រូឃើញណែបែកអារម្មណ៍វល់ឡាននិយាយរឿងនោះបែកបាក់អស់នេះអត់បានកាត់បដោយនិយាយបដោយចិត្តហើយកាត់បដោយលោកគ្រូបាទនិយាយបដោយកាត់បដោយតែគាត់តែកាត់គាត់ខ្ញុំវិញរៀនបដោយលៀបក្រែងបដោយដើម្បីគាត់ដើរមកពីពីនប្អួយហ្នឹងដាក់បដោយពីក្រោយនេះក្រែងអាគ្រូពងបរៀនហើយលោកគ្រូគាត់នៅបរៀនហ្នឹងគាត់កំពុងសញ្ញេសញ្ញេកិច្ចការអីគេដូចប្រធានអីទៅពេលរៀនចប់លោកគ្រូពេលសញ្ញេទៅនៅចិត្តចេញលេងលៀបក្រែមខឹបគ្រូដើរមកនៅវិគគៀនប្អូនហ្នឹងត្រូវបដោយសេងគឺមិនរ៉ាបងបាទសេងអ្នកលៀបឬក៏មិនអីខ្ញុំប្រុសមិនលៀបលោកគ្រូលោកគ្រូមេការ៉ាអ្នកវាយអឺដាក់ភូបាល់មកថ្នាក់មកព្រឹកបាក់អស់បន្ទាត់មួយដើរអីទៅកាច់មេឃនឹងមេឃអីមកវាយដើរវត្តទៀតខ្ញុំបាក់ដែរណាតា4អ្នកទេតាបានវាយខ្ញុំទៅវាយស្រីស្រីឡើងយប់លៀបការ៉ែមអាលៀបការ៉ែទេអាពេលគ្រូមកនឹងវាទៅក្រៅវាចូលថ្នាក់អើអាយចូលថ្នាក់គ្រូ
្រូមេការ៉ាដល់ចូលថ្នាក់ហាក់បាក់ខ្ទេចមីមួយចុងក្រោយបាក់ទៅខ្ទេចអើឡើងយំអាណាអញយំលែនដាក់នៅទទួលខ្សែខ្ទេចឯងមកមកមកជ្រួតវិញឡាយះឡើងឈាមដើរដាក់ហើយចាំមើលចប់ថ្ងៃនេះទៅដល់ត្រូវហើយប្រោះដងមកដែរវាយយើងសោះដូចទៅព្រឹកមិញហ្នឹងដើរវត្តក្រោយសំណាងគាត់សួរទៅហើយប៉ះម៉ងអីម៉ងលីបដូចគ្រូអាចឹងចូលថ្នាក់ដល់ពេលអានេះដើរក្រោយអញសក់ក្បាលវាញពេកអញកាត់សក់ផ្លៃទៅអត់មានអត់ត្រូវអីទៅពេលអាក្រោយសក់វាញពេកត្រូវបណ្ដោយឌូតាហើយលោកគ្រូអូខេល្អអឺនាំនៅទីគ្រូទៅទៀតហើយអ្នកហើយបន្តមួយទៀតមកពុកត្រៀមធ្វើមួយទៀតចាប់ពីថ្ងៃស្អែកទៅត្រៀមខ្លួនទៅអាជីពហីគាត់ក៏ទិញមក1 kg អដឹងបាទតើហើយណាណៃនោះអាមេបតតយើងកថាបតុអូអាបតតអូនៅក្រាទៀនក៏ទោះតែបតតអារឹងទេណាខ្លាផុតទេអើដើរតាទៅលើកដកពោះព្រឹកមិញទី9អាខ្ញុំពងរៀនរៀនផាំងឮថាផាំងឯងចេញទៅអាមួយនោះអត់ស្លុកគឺក្រាទៅបរោបតដើរវត្តបតតសល់មកកណាត់អើមកណាត់ទៅពីទៅដល់ផ្នែកទី7បើហើយខ្ទេចប្រើបើហើយអូខេដល់ផ្នែកទី9ខ្ញុំបន្ទាត់នៅទៅមូលដល់ពេលទៅដល់ទី8បាក់អស់ពាក់កណ្ដាលដល់ពេលទី7បាក់ខ្ទេចខូចបន្ទាត់គ្រូអស់ហើយចឹងទៅពួកយើងត្រូវទិញបន្ទាត់សងគ្រូទៀតហើយចឹងបាយខ្នងបាក់ទៅវិញមកទៅវិញទៅមកទៅវិញទៅមកក៏ដើរជុំវិញនៅក្នុងសាលាដើរជុំវិញរហូតអញ្ចឹងឯងបានកាចលោកគ្រូរៀមដៃដល់11នោះតែគាត់នំចែតែបានលោកមាននិយាយដើមគ្រូត្រូវដៃទៅជើងគ្នាណាតែខ្ញុំមិនមើលមេការ៉ាមរៀមដៃពុំមាន11ណាតាតាតាមែនទេសេងអញមើលអញរៀនមួយគាត់តែដូចជាអត់ឃើញអញអត់សង្កេតមើលដៃមរៀមដៃបើគាត់ខ្ញុំមើលឃើញម្ដង6អាដៃមេគាត់ហ្នឹងដុសជាប់គ្នាដុស2ចាដូចចាតែហ្នឹងតែអាហ្នឹង2ចាហ្នឹងដៃទេនោះដែរតែដៃ6គេហើយនៅគេយើងហើយនៅហើយក្រោហើយណាតាជើងកែអូទីអត់ចាប់ឥឡូវគ្រូកែថាម៉េចឲ្យចាប់លំហាត់ហ្នឹងចាស់ឯងស្អែកគ្រូចូលចំណុចខ្លាំងទៀតលំហាត់6មិនដាក់ឲ្យទេ
មួយម៉ាត់មួយអស់មួយម៉ោងវ៉ាវបាទកាជីមួយទៀតណាលោកគ្រូអាយថាយស្រួលទេទៅបាទនេះយើងគ្រូឡាម៉ោងឥឡូវមិញយើងចេះហើយឥឡូវយើងធ្វើកាត់កាត់មកអាការ៉េអីអាការ៉េ2ដងមែនមិញ18 72ហ៎មិនតាន់ធ្វើណាអស់មកអាឡូជីការ៉េទៅអាចឥឡូវយើងយកយើងសរសេរចេះសិនក៏បានអឺ6ឬ 2x បាទដូចជាកាលេដក 2ab ប៉ណ្ណេះ2 ab 6ឬ2ហើយអានេះ1ដដែលទេបូក b ការ៉េគឺ1ការ៉េ1ការ៉េតែ1ហ្នឹងហើយដកឬ2យើងក៏ទុយនេះទាំងអស់នេះទៅក្នុងលើកជាការ៉េនៅឡាយទេបាទនេះចាប់ដើមបំបាយឲ្យក្នុងលើកជាការ៉េអារឹសហ្នឹងវាដាច់ហើយអញ្ចឹងវាចេញមកបាន2ជួប36ទៀត36 2ដងបាន72 36 2ដង72ទៅក្នុង72អានេះ2 6ដងវាដល់12ឬអីគេឬ 2x បូក1ហើយដក2កតុយពោះណាដកឬ2តនេះបានលើកជាការ៉េដោយសារឬ2ហើយនឹង1ដកគ្នាអត់បានអញ្ចឹងវាបើយើងចង់បង្រួមវាចូលរៀង a បូក b a ដក b ដក c ក៏បានដែរប៉ុន្តែបើយើងចង់ធ្វើចឹងយើងត្រូវផ្គុំអា1ដកឬ2ហ្នឹងឲ្យទៅជាចំនួនតែ1តែគ្រូគិតថាពិបាកឯងកុំឲ្យពិបាកច្រើនយើងគុណបន្តគ្នាយកហ្មងមកកុំឲ្យគិតរូបមុនវែងឆ្ងាយច្រើនបាទឬក៏ចង់ធ្វើតាមរូបមុនអត់ទេលោកគ្រូធ្វើតាមលោកគ្រូមកអត់គ្រូចង់ធ្វើអីធ្វើអីគ្រូហីឥឡូវគ្រូកុំមក2នេះចូលទីចំនួនតែ1អានេះចាប់ទុកថាតួ C ទៅអានេះ A អានេះ B អានេះ C បានទេបានណាចាំវាចេញ A ការ៉េ72 x ការ៉េលើកជាការ៉េវាទៅផ្លូវណាក៏បានដែរស្រេចតែយើងឆ្នៃវាទៅពេញមីក្រូបាទតែបើយើងអត់ឆ្នៃវាទេអត់ចេញទេចុះបូក C ការ៉េគឺអីគេ1ដល់ឬ2ឃើញទេអាហ្នឹងគ្រូផ្គុំចូលគ្នាចាត់ទុកថាមកតួ C នឹង1ប៉ុណ្ណឹងហើយបានយើងត្រូវដកអីគេដកអីគេ 2AB មែនអត់កន្លែងហ្នឹងគឺ 2AB ចា 2AB ឥឡូវ A វាប្រមាណបាទ 72 x ការ៉េ A វា 72 B វាប្រមាណ 12 ឬការ៉េអី B វា 12 2 10 10 B C BC បូក10 2 BC បូកណា12ឬ 2x បាទ C ម៉ាន C ឬ2តោះណា C 1ឬបាទបូក2 BC ហើយដកអីទៀតដក 2AC ឥឡូវ A ប្រហែល A
អាវិ72អាចា2លោកគ្រូ72អីក្រេអីក្រេ2បាទអាសេវាឬបាន2អីមែនទេមកសេមែនឬ2 1ដល់ឬ2គ្នាយើងយកច្រឡំជើងផ្គុំ1នឹងចូលមកហើយមើលយកខោណា a ការ៉េបូក b ការ៉េបូក c ការ៉េដក 2ab បូក 2bc ណាដក 2ac វិញផ្នែក bc នេះបូកឫសាដកបាស់ដកទៅជាបូកបាទតោះអត់ប៉ុណ្ណឹងបាទមើលទៅវាដូចចំណាយជាងមុនទៀត72លើកជាការ៉េហ្នឹងបានពីលើកជាការ៉េ4ហេ72លើកជាការ៉េ4ហ្មងអត់72លើកគ្រូ72លើកជាការ៉េឃើញបានត្រូវតែ4ដល់5184លោកគ្រូ5184ដល់គ្រូ5184ដល់លោកគ្រូតើដឹងលោកគ្រូនៅណាតើមកឃើញតែរូបច្បាស់ខ្សោយហីមកច្បាស់ខ្សោយអានេះនៅលោតមិនអីយើង5182លោកគ្រូណា5184នេះ84លោកគ្រូពេជ្រគុណហ្មងពេជ្រ4បូក12លើកជាការ៉េវា144ហើយបាទគុណនឹងអារឹស2នោះចេញមកបាន2ទៀតអញ្ចឹងវាឡើងហ្មង288ពេជ្រគុណហ្មង2អីបាយគុណ2តែពេលអា1ដកឬ2អូការ៉េនេះ1ដកឬ2អូការ៉េវាត្រូវ1ដក2ឬ2ហើយបូក2ទៀតអញ្ចឹងអត់ពោលវាចូលរៀង A ការ៉េដក 2AB បូក B ការ៉េមិនអញ្ចឹងហ៎នេះណាប៉ណ្ណឹងហ៎តោះនេះបានលោកគ្រូអញ្ចឹងអា1ហើយ2នេះគ្រូអាចទៅសេចូលគ្នាទៅជា3ហ្មងបានអត់គូសេប៉ុណ្ណឹងបាទមកចាំបើមានលេខចឹងទាំងអស់ហើយគ្រូមិនចាំបាច់ដាក់វងវិចរបានទេបាទគ្រូលុបវងវិចរចេញដាក់លេខទៀតដូចគេហ្មងទៅព្រោះវាអស់មានបញ្ហាអីហើយចុះរីសរឬទុកវាអញ្ចឹងទៅមានអីដោយសារខាងមុខនេះសញ្ញាបូកវាអត់បញ្ហាអីទេបើសញ្ញាដកវាឆ្លាស់សញ្ញាមកអូខេគិតអានេះម្ដង272ដងបាន272ដងហើយគុណនឹង12ទៀតមកឃើញ17 28ហ៎អញ្ចឹងដល់17 28ឬ2 x ឲ្យគុណ3ឬ3ជាងឬ x ណាឆ្កៃអូខេគិតអានេះម្ដងអានេះបើសិនជាគ្រូគុណបញ្ចូល1ឬ2នេះបានអាចធ្វើការងារកើតព
ព្រោះនេះវាមានកសោមផលដកណាអញ្ចឹងយើងធ្វើមិនចាំឯងកសោមផលដកចាំឯងយើងអត់នេះអានេះយើងត្រូវគុំ12ចូល12នេះឲ្យហើយហើយយើងយកអាដំណឹងទៅគុំជាមួយ1ហើយគុំនឹងឯទៀតគុំនឹងដកឬ2នេះទៀត2ភ្លេចអស់ហើយតើនៅតាន់តាន់មកតាន់អូខេអញ្ចឹងគ្រូសរសេរហើយ22ដងវា24ឬ2យ៉ាងហ្នឹងអត់ឡងអូសញ្ញាបូកបាត់សញ្ញាបូកគេបូក24ឬ2អីគេឬ2x មកមកមែនអត់អូអញគេហើយបានដកណា24 2ដងហ្មងនេះយើង24 2ដង38ហើយបាទ24 2ដង48អស់នៅអាយអូអានេះធ្វើចឹងដូចគ្នាទៀតនេះអានេះអញ្ចឹងអានេះវា272ដងហ្មងយើង272 ដង144អេអញ្ចឹង 144x ការ៉េ144ដក 144xការ៉េគុណតខាងនោះគុណតដករឹស2អញ្ចឹងដកគុណដកចេញអីបូកបូកអញ្ចឹង144ឬ2ណា144ឬ2 x ការ៉េការ៉េបានអត់ប៉ុណ្ណឹងបាទអូខេស្មើមកក្រុមទៀតយើងមើលអាណាអាចទាត់គ្នាបានខ្លះអាមកឈប់លោកគ្រូអូមានអា888 x^2ជាមួយនឹង 144 x^2 លោកគ្រូមើលណា^2 yes អានេះចានេះក៏ \2 ដែរប៉ុន្តែវាស៊ីគ្នាអត់កើតដោយសារវាមានរឹស2មួយទៀតចឹងហ៎បាទណាពី8ដូចបានតែមួយគូហ្នឹងហ៎4លោកគ្រូបោកចូលគ្នាខ្ញុំឃើញ432ណាបោកឬក៏ដកដកដកនេះណាអានេះ144នេះដកទេនេះអញ្ចឹងវា288ដក144វានៅសល់144លោកគ្រូហ្នឹងហើយសល់144ទៀតខ្ញុំគូសេបោក144នេះករេអាចឈឺឡាញ144នេះគូលុកចាស់មានអីទៀតទេមួយបាត់លុបបាត់អានេះ x គីបគូយកដាក់មុខបាទគូយកដាក់មុខ x គីបអាណា x ការ៉េនេះអានេះ x ការ៉េគូយកដាក់មុខមកគូរៀបតាមអីទៀតលុកលុប Yes យើងចង់រៀបតាមណាក៏បានដែរអត់អីទេអានេះគូយកតាមមុខដែរតាមពិតអានេះវាត្រូវគីតាត់បានប៉ុន្តែដោយសារលេខនឹងជាប់ឫសយើងទូទាត់អត់ចេញអញ្ចឹងប៉ុណ្ណឹងមិនចាំបាយពីប៉ុណ្ណឹងទេយើងនេះសោជីណាI'm sorry.
មកអ្នកណាឆ្ងល់អីសួរមកអត់ដល់លោកគ្រូហេប៉ារីស្មៃនេះគេណែខ្ញុំមានប្រូគ្រាមណាស់គាត់បាត់អីគេអាបូបេអូក្រេនោះអាចបាត់ផ្សេងបាត់ហើយអត់លឹកមាត់ទេណាអាអញជួបបាត់មិនដែរមានអីយល់ខ្លះទេអាបូបេអូក្រេស្មៃអាក្រេបូរីស្មៃទីអាបេអូហើយបងមើលឡើងវិញផងគ្រូគិតគិតលេងច្រឡំណាគ្រូគិតព្រៀងព្រៀងនេះគឺការច្រឡំដូចគ្នាហ្នឹងលេងកាន់តែច្រើនកាន់តែងាយច្រឡំអាមកតាប់ហើយចាំខ្ញុំបាត់ទៅលោកគ្រូកាត់តាមលោកគ្រូបាទបាទញាប់មកខ្ញុំកាត់តាមក្រោយតាមបងដែរកូនចៅអញកាត់ក្រោយទៅបាទតែនឹងទៅស្មាំតិចមើលបាទចាំកាត់ក្រោយទៅមានកាត់ក្រោយនៅម៉ោងណាស់ចាំមកចាំកាត់តាមទូរស័ព្ទទៅចាំអស់ហើយអូអូនិយាយអត់មកទៀតអញឃើញផ្ញើមិនពេញអូខេទៅគាត់និយាយទៅអឺខ្ញុំអត់និយាយម្ល៉េះអូខេអង្កត់ហើយពីជួសហ្នឹងអញឲ្យថ្ងៃកាត់ពីជួរវិញទៅពីជួរ4ជួរបងណារអញហើយគិតទៅជ្រៀងពេកមានជ្រៀងណាជ្រៀងបាត់អីចុះដូចលឺបាត់ពុទ្ធប្រវត្តិអីហ្នឹងហ៎ជិនបាត់ពុទ្ធប្រវត្តិវិញកាមផ្សេងម៉ៃដែរលោកគ្រូដែរលឺដែរបាត់ពុទ្ធប្រវត្តិដែរលោកគ្រូអត់យល់ចង់សួរអីព្រះសាជូននិពានស្អីទេហើយកាត់មេរៀនទៅជូននិពានឯណានោះវិញណាស្អីយ៉ាប់ប្រោមិនមិនទៅជិះចឹងអើយកាត់អីនឹងលើរតិជ្រៀងទៅកាត់មេរៀននោះឯទៅនិពានឯណាឆ្កៃមិនផ្សេងលោកគ្រូខ្ញុំមិនដឹងអីទេទៅជ្រៀងបាទកាត់មេរៀនវិញចុងកាត់ដល់ណាបាទទៅបងប្អូនខ្ញុំនៅចិត្តហ្នឹងក៏ថាតែស្អីនោះ
លោកគ្រូខ្ញុំមិនសេងថាប៉ុណ្ណឹងស្ទើរតែបានសូត្រទេណាគេសូត្រតែខ្ញុំលឺគេថាសូត្រក្នុងមុនគណិតអាបបេអូករេចង់មកឡាវិការនៅចិត្តនឹងទៀតណាអញ្ចឹងថាបងរីគណិតរីស្មាននឹងថារៀនសូត្រក្នុងមុនគណិតតាអាបបេអូករេថាតាលឺជិះបាត់ចម្រៀងសោះបាត់ចម្រៀងអីចុះវល់វល់បកាយគ្នាអត់ហើយណាលោកគ្រូខ្ញុំចិត្តហើយលោកគ្រូហើយថាកត់ពីជួរលើ10ជួរណាញ៉េទៅបាំងចូលពីជួរកន្លះសោះនឹងបាំងជួរទីសាច់ច្បងមកទៀតឡើយគ្នាយើងអូខេអាយយើងក្រាប់ទៅលោកគ្រូមកបែកបែកគ្នាដាក់ដើមណាមកកាត់លឿនមកខ្ញុំជឿលោកគ្រូខ្ញុំឲ្យកាត់ឡើងនេះឲ្យកាត់អបកាច់អញមើលចង់ឃើញចង់ថ្ងៃវាយកទូរស័ព្ទពេកនឹងទូរស័ព្ទនៅដៃណាទេបាញ់ការអត់ទៅស្បាយស្បាយខ្លួននេះនិយាយគ្នារៀនគ្នាអញ្ចឹងសប្បាយណាបានជជែកគ្នាលេងពីនេះពីនោះមើលដល់តិចទៅស្ងាត់ជជែកអីវាយតែគ្នាលោកគ្រូពេលនេះវាត្រូវទៀតលោកគ្រូអត្រូវគ្នាតែអញ្ចឹងឯងចាំមើលតែម្នាក់អត់មករៀនស្ងាត់អត់ឲ្យខ្ញុំកត់ទេខ្ញុំជឿលោកគ្រូគ្រូអញជឿមើលមកគិនចាត់ឲ្យមើលឡើងណាកាចូលមកវិញណាមកមកមែនក្លាយឡងឡាយកាវ៉ៃទៅមកនេះទៅបាត់ទេអត់ទៅទៀតអីគួរសំគីថាទៅអត那茶嗎ເຕົ້າປະລີມັງຂ້າຍເດຄືປະລີໂຕລະກໍອັງເລີຍເດຄືບາດບາດເຕົ້າຄູເຈຄລັງເລີຍເຕົ້າຄູອັງເລີຍປະລີຂມຸຍຂມຸຍອາດຈະເຈຮອບ AB ເຕົ້ານະເຕគ្រូហើយចេះខ្លាំងហើយតោះកាត់ហើយនៅនេះយើងនៅបងកាត់វាច្រើនមើលស្អាតអាចទៅឈប់ដាក់ឲ្យដាក់ទៅប្រមាទៅគុំគុយរូបមន្តគណិតចាំទៅខាងទៅមកមុនដែលត្រូវរាវរាវរាវចាស់ឈិតឈិតស្នូលន់ស្មោស្អីគេណែណែបេអូវរ៉េខោនេះស្អាតមកបាត់ខ្ញុំចង់ចាំទៅអស់ឡៃកាលីកាមកទីនេះ
ហើយនៅទីដល់អាគ្រូចាំបានដូរឲ្យលោកគ្រូហើយនៅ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 លោកគ្រូអង្កាត់វិញឲ្យយឺតណាស់អេអាវាកាត់ហើយនឹងកាត់វិញកាត់វិញអញចាំអញតាមហើយអញពីរនាក់បបាវិញលោកគ្រូអញដល់ណាបងអបកាណូហើយនៅនៅលោកគ្រូចិត្តហើយលោកគ្រូចិត្តហើយលោកគ្រូយ៉ាគឺលោកគ្រូចេះតែអីលោកគ្រូថាពីរហ្នឹងយើងធ្វើប្រហើយចាំបាទលោកគ្រូថាចេះលោកគ្រូថាចេះតែអីពីទៀតនិយាយមួយពួកខ្ញុំស្ថាperfect perfect តែពាក្យ perfect ខ្ញុំអត់ចេះខ្ញុំទៅសួរអ្នកគ្រូបលែកថាល្អចុះគឺចេះសួរណែចឹងសុខសប្បាយជួបគ្នាស្អែកបន្តទៀតណាបងប្អូនកុំភ្លេចធ្វើអាប៊ីនឹងឲ្យហើយលោកគ្រូតោះគាត់មកហៅលោកគ្រូបញ្ញាប់តណាមនេះលោកគ្រូមិនអត់អញតន់ហើយផងកាត់តន់ហើយបាទចិត្តហើយចិត្តហើយតើលោកគ្រូជម្រាបលាបាត់ហើយហើយគាត់សួរមិញថាហើយហើយអឺជប់ខាហើយសិស្សច្បងគេចូលមកញ៉ាំហ្នឹងហើយដល់គ្រូណាគាត់សួរលឺថាហើយក៏សុខសប្បាយទៅអូខេតាបាយបាយជួបគ្នាថ្ងៃស្អែកណាបាទគ្រាបលៀលោកគ្រូកុំស្ទាន់បាត់លោកគ្រូខ្ញុំគិតចប់មួយបាទគិតចប់មួយឆានណាបងណាណាណាឆ្លោះគ្នាអត់ទាន់ហើយលោកគ្រូអូខេជម្រាបលៀសុខសប្បាយណាបាទលោកគ្រូ